អាចារ្យប្រជាជនខេត្តសរិននងគ្នាឈោត្រៀបត្រាពេញផ្លូវចាំទៅទៅដំណើរក្រៅព្រះអង្គច័ន្ទមុនីនិមន្តទៅថៃដោយព្រះមិត្តបានជ្រាបមកហើយព្រះអង្គច័ន្ទមុនីជាព្រះសង្ឃខ្មែរម្នាក់ដែលកំពុងតែមានភាពល្បីល្បាញខ្លាំងនាពេលនេះនោះក៏ព្រោះតែព្រះអង្គបដល់ឲ្យវត្តល្អទៅពេញតដោយអត្តន័យជាពិសេសព្រះអង្គមានទឹកព្រះតីល្អយុដឹងពីផ្លូវក្នុងបែបជំនឿដែលនាំឲ្យមហាជនខ្មែរក៏រົບប្រតិបត្តិខ្លាំង ជាការពិតមិនថាព្រះអង្គនិមន្តទៅណាមុខណាតែងតែមានមហាជនចោមរោមដើម្បីចង់ជួបហើយភៀជាច្រើនអ្នកទាំងនោះនៅតែមានចំណឺថានឹងទទួលបានជាមួយនឹងក្តីសុខសប្បាយបើអ្នកមានជំងឺជួបហើយតែងតែជាសះស្បើយក្នុងនោះមិនត្រឹមតែប្រជាជនខ្មែរទេសូម្បីតែប្រជាជនថៃក៏មានចំណឺដែរ ទូយ៉ាងកាលពីថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2023កន្លងទៅព្រះអង្គចន្ទមុនីបាននិមន្តទៅប្រទេសថៃហាយកាត់ខេតសរិនតាមច្រកចំដោយប្រជាជនទីនោះបាននាំគ្នាចូលទទួលយ៉ាងត្រៀបត្រានៅតាមដងផ្លូវដោយប្រជាជនមនិញម្នាក់ៗបាននាំគ្នាទីញទឹកមនិញម្នាក់ៗមួយដបមួយដបដើម្បីជប់នឹងព្រះអង្គហើយសូមសេចក្តីសុខ